បាទជំរាបសួរបងម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរគឺបងប្អូនបាទចេញវីដេអូដើម្បីបាទចែកចាយនៅតម្រុយឆ្នោតដែលបងប្អូនបានធ្វើឲ្យបងប្អូនលេងប្រចាំថ្ងៃបាទហើយនឹងប្រាប់ពីលទ្ធផលឆ្នោតសម្រាប់ចេញពីម្សិលមិញថ្ងៃទី26ទៅដល់បងប្អូនណាដែលគាត់អត់បានដឹងពីលទ្ធផលឆ្នោតណាបងប្អូនបាទអញ្ចឹងទេបងប្អូនអាចតាមដានជាមួយបងប្អូនបន្តិចណាបាទហើយមុននឹងមើលតម្រុយឆ្នោតបងប្អូនដែលបងប្អូនឲ្យប្រចាំថ្ងៃហើយនឹងប្រាប់ពីលទ្ធផលឆ្នោតបាទសូមឲ្យបងប្អូនជួយចុច Subscribe និងរូបកណ្ដឹងបាទបើសិនតែគាំទ្រជួយចុច Like បងប្អូនម្នាក់មួយផងដែរណាបងប្អូនបាទព្រោះថា Channel នេះគឺជា Channel ថ្មីដែលបងប្អូនតែបង្កើតឲ្យបានព្រោះថាអត់បានឡើង view ទេណាបងប្អូនណា Subscribe ក៏អត់បានឡើងអញ្ចឹងទេសំណូមពរដល់បងប្អូនសូមចិត្តបាទម្នាក់មួយដើម្បីជួយគាំទ្រនៅ Channel បងប្អូនថ្មីនេះផងបាទហើយបងប្អូននឹងរកវិធីបាទតម្រុយណាដែលល្អសម្រាប់ចែកជូនទៅដល់បងប្អូនបានកាយកំសាន្តលេងជាប្រចាំថ្ងៃណាបងប្អូនបាទអញ្ចឹងទេយើងមើលលទ្ធផលកាលពីម្សិលមិញជាមួយបងប្អូនបន្តិចណាបាទសម្រាប់ថ្ងៃទី26កាលពីម្សិលមិញសម្រាប់លេខ2ខ្ទង់ប៉ោះ A ណាបងប្អូនគឺ66បាទហើយសម្រាប់លេខ3ខ្ទង់គឺមានប៉ោះ A 557បាទសម្រាប់លេខ3ខ្ទង់បាទហើយសម្រាប់ប៉ោះក្រោម BCD លេខ2ខ្ទង់ណាបងប្អូនណាសម្រាប់លេខ2ខ្ទង់គឺមាន16បាទប៉ោះ B ប៉ោះ C គឺមាន42ប៉ោះ D គឺមាន12បាទហើយសម្រាប់លេខ3ខ្ទង់គឺមានបាទប៉ោះ B គឺ165ប៉ោះ C គឺ542ប៉ោះ D គឺ654បាទសម្រាប់លេខ3ខ្ទង់ដែលបងប្អូនបានប្រាប់រៀបរាប់ខាងលើនេះណាហើយជាលទ្ធផលម៉ោង 4:30 នាទីពេលថ្ងៃណាបងប្អូនបាទអញ្ចឹងទេបងប្អូនអាចតាមដានជាមួយបងប្អូនបន្តទៀតបាទនេះជាលទ្ធផលម៉ោង 4:30 នាទីហើយលទ្ធផលម៉ោង 6:30 នាទីបាទយើងទៅមើលទាំងអស់គ្នាណាបងប្អូនបាទសម្រាប់ម៉ោង 6:30 នាទីណាបងប្អូនណាម៉ោង 6:30 នាទីគឺលទ្ធផលឆ្នោតប៉ោះ A លេខ2ខ្ទង់គឺមាន4ប៉ោះបាទសម្រាប់លេខ2ខ្ទង់គឺមាន83 96 47 19ណាបងប្អូនសម្រាប់លេខ2ខ្ទង់ហើយសម្រាប់លេខ3ខ្ទង់មាន3ប៉ោះណាបងប្អូនសម្រាប់ប៉ោះ A បាទសម្រាប់ប៉ោះ A គឺមាន403 810ណាហើយនឹង362ណាបងប្អូនសម្រាប់លេខ3ខ្ទង់បាទប៉ោះ A អញ្ចឹងទេគឺដោយបងប្អូនរាយរាប់ខាងលើនេះគឺវាមានប៉ុណ្ណេះឯងលទ្ធផលដែលបងប្អូនណាដែលក៏បានដឹងអាចមើលបាទដើម្បីបញ្ជាក់ជាមួយបងប្អូនណាបាទហើយសម្រាប់លេខ2ខ្ទង់ប៉ោះក្រោមប៉ោះ BCD ប៉ោះ B គឺមាន23ប៉ោះ C គឺមាន46ប៉ោះ D គឺ26ណាបងប្អូនបាទសម្រាប់លេខ3ខ្ទង់គឺមានប៉ោះ B 231ប៉ោះ C គឺ146ប៉ោះ D គឺមាន314ណាបងប្អូនបាទនេះជាលទ្ធផលសម្រាប់ម៉ោង6លេខ3ខ្ទង់ប៉ោះ A ដែលបងប្អូនបានប្រាប់នេះណាបាទអញ្ចឹងទេលទ្ធផលដែលបងប្អូនប្រាប់គឺបានរាយរាប់ដល់បងប្អូនបានរួចរាល់ហើយអញ្ចឹងទេយើងទៅមើលតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញបន្តិចណាបងប្អូនតើវាបានចូលខ្ទង់ណាខ្លះនិងលេខណាខ្លះឲ្យបងប្អូនលេខកាលពីម្សិលមិញបាទអញ្ចឹងទេយើងទៅមើលទាំងអស់គ្នាណាបងប្អូនបាទបងប្អូនសម្រាប់ថ្ងៃទី26ដែលបងប្អូនឲ្យកាលពីម្សិលមិញសម្រាប់លេខត្រង់6ក្របដែលបងប្អូនឲ្យណាហើយគឺសម្រាប់លេខត្រង់នេះគឺបងប្អូនបញ្ជាក់ឲ្យបងប្អូនយកទៅលេងទាំងថ្ងៃទាំងយប់ណាបងប្អូនបាទសម្រាប់លេងទាំងថ្ងៃទាំងយប់បាទហើយការម្សិលមិញគឺពេលល្ងាចគឺអត់បានចូលទេបាទអញ្ចឹងទេការធ្វើតម្រុយឆ្នោតគឺវាមានតែងមានត្រូវមានខុសណាបាទអញ្ចឹងទេបើសិនមានខុសឆ្គងកន្លែងណាបងប្អូនបាទសូមអធិស្ឋានទៅដល់បងប្អូនផងបាទព្រោះថាការធ្វើតម្រុយនេះវាមិនអាចត្រូវបាន 100% ទាំងរាល់ថ្ងៃទេណាបងប្អូនបាទវាមានត្រូវមានខុសបាទអញ្ចឹងទេពេលល្ងាចគឺបានចូលខ្ទង់ខ្លះណាបងប្អូនណាពេលល្ងាចគឺបានចូលខ្ទង់បាទ18នេះគឺវាចេញ19ណាបងប្អូនយើងវាក្រោមបាទក្រោមមួយលេខបាទវាចិត្តដែរណាបងប្អូនណាក្រោមមួយលេខដែលវាបានចូលខ្ទង់18ប៉ោះ A វាចេញ19បាទហើយសម្រាប់ប៉ោះក្រោមវាចេញ23 26
ចឹងទេវាបងឲ្យ25សមិញណាគឺវាចិត្តបានចូលដូចគ្នាបាទសម្រាប់លេខនេះសម្រាប់លេខ2ខ្ទង់បោះ B ណាបោះ BD បាទចឹងទេវាអត់បានចូលបាទជាស្រ័យផងបាទណាវាបានចូលបានចាត់ចូលខ្ទង់ណាបងប្អូនបាទហើយសម្រាប់លេខ3ខ្ទង់គឺបាទវាចិត្តដូចគ្នាណាបងប្អូនណាសមិញគឺបេះនឹងចូលដែរបាទដូច810 809នេះវាចេញ810គត់ណាបងប្អូនណាចេញ810គត់បាទស្ដាយវាខុសមួយលេខណាបងប្អូនសម្រាប់លេខ3ខ្ទង់បាទចឹងទេនេះជាលទ្ធផលដែលបងប្អូនប្រាប់បងប្អូនកាលពីម្សិលមិញបាទហើយសម្រាប់ថ្ងៃទី27នេះគឺបងប្អូនមានតម្រូវឲ្យបងប្អូនយកទៅលេងកាយកំសាន្តប្រចាំថ្ងៃទៀតចឹងទេបងប្អូនអាចទៅមើលជាមួយបងប្អូនបន្តទៀតណាបងប្អូនណាបាទបាទបងប្អូនអញ្ចឹងទេបងប្អូនអាចតាមដានជាមួយបងប្អូនបន្តិចទៀតណាបាទបន្តិចទៀតសម្រាប់លេខ6ខ្ទង់ដែលបងប្អូនឲ្យលេងប្រចាំថ្ងៃបាទសម្រាប់ដល់បងប្អូនមកយកលេងបាទប្រចាំថ្ងៃហើយសំណពរបងប្អូនកំលេងច្រើនណាបងប្អូនណាលេងតិចតាមលទ្ធភាពរបស់បងប្អូនបាទតិចតួចទៅណាកំលេងច្រើនបាទអញ្ចឹងទេការធ្វើតម្រុយឆ្នោតបងប្អូនបាទការធ្វើតម្រុយឆ្នោតបងប្អូនគឺមានប៉ុណ្ណេះឯងបាទជាស្រ័យមិញណាបងប្អូនបាទអញ្ចឹងទេបងប្អូនមាន09 34 92 72 67 58ណាបងប្អូនណាបាទលេខ6ខ្ទង់បាទហើយសម្រាប់លេខពិសេសគឺបងប្អូនមាន2ក្របទៅដល់បងប្អូនដែរគឺមាន09 72 58ណាបងប្អូនណាសម្រាប់លេខ6ខ្ទង់បាទហើយសម្រាប់លេខអូខ្ទង់គឺមាន0បាទ0ឲ្យអូ0ណាបងប្អូនណាហើយអូ5បាទសម្រាប់ថ្ងៃនេះគឺបងប្អូនឆ្លាញ់ខ្ទង់0ដែលមានភាគរយល្អណាបងប្អូនអាចយកទៅលេងបានហើយលេខទាំងអស់នេះគឺបងប្អូនអាចយកទៅលេងបានទាំងថ្ងៃទាំងយប់ណាបងប្អូនណាបាទសម្រាប់លេខទាំងអស់នេះបាទហើយសម្រាប់លេខ3ខ្ទង់គឺមានបងប្អូនមាន2ក្របដែរណាទៅដល់បងប្អូនបានយកទៅលេងកាយកំសាន្តប្រចាំថ្ងៃលេងតិចណាលេខ3ខ្ទង់អាចយកទៅគុណលេខបានបាទមាន0 57 952ណាបងប្អូនបាទយកទៅគុណលេខបុកប៉ុសណាបងប្អូនណាហើយបងប្អូនណាដែលគាត់ចង់តាក់ទងចង់ដឹងពីតម្រុយឆ្នោតប្រចាំថ្ងៃបងប្អូនអាចតាក់ទងមកតាមរយៈលេខទូរស័ព្ទពីខ្សែនេះណាបាទឬក៏បងប្អូនអាចចូលទៅក្រោមវីដេអូបងប្អូនឡើង description បាទ description ហ្នឹងបងប្អូនមានដាក់ link Facebook បងប្អូនអាចចូលទៅ add friend បានណាសាកសួរពីព័ត៌មានតម្រុយឆ្នោតបងប្អូនព្រោះថានេះជាលេខដែលបងប្អូន free ឲ្យបងប្អូនលេងទេណាបងប្អូនណាសម្រាប់បងប្អូនលេងប្រចាំថ្ងៃបាទបងប្អូនអាចចង់ដឹងបញ្ជាក់នៅតម្រុយឆ្នោតល្អអាចទំនាក់ទំនងមកតាមរយៈលេខទូរស័ព្ទឬក៏តាមប្រព័ន្ធ Facebook ណាបងប្អូនណាបងប្អូនដាក់នៅខាងក្រោម link ខាងក្រោមបាទអញ្ចឹងទេការធ្វើតម្រុយរបស់បងប្អូនគឺមានតែប៉ុណ្ណេះឯងបាទជូនពរទៅដល់បងប្អូនសំណាងល្អក្នុងថ្ងៃនេះបាទរកស៊ីទទួលទានមានបានទាំងអស់គ្នាណាបងប្អូនបាទអញ្ចឹងទេគឺបងប្អូនមានតែប៉ុណ្ណេះឯងបាទបងប្អូនសូមជម្រាបលាសិនណាបងប្អូន